ប្រជាពលរដ្ឋមួយចំនួននៅស្រុកអន្លង់វែងខេត្តឧត្តរមានជ័យនៅតែបង្ហាញក្តីបារម្ភចំពោះគ្រោះថ្នាក់ដោយសារគ្រាប់មីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះដែលសេះសល់ក្រោមដីនៅតាមវាលស្រែនិងចំការរបស់ពួកគាត់កូនខ្ញុំវានៅអង្គុយលើគូយន្តទេដល់ពីអាធំនោះវារឹសបានថាកំប៉ុងត្រីខវាហៅគ្នាទៅលេងលុកឡទឹកទូគូអាមួយដែលវាទៅរឹសនោះវា9ឆ្នាំនោះវាស្លាប់បាត់ហើយបាទទុយទីនេះអាមួយនោះ4ឆ្នាំកូនខ្ញុំនេះ5ឆ្នាំមានបានតាមដានមើលវាដឹងវាទៅរឹសមកពីតាណាខ្ញុំទៅដេកដឹងខាងនោះដែលខ្ញុំដេកបានទៅស៊ីឈ្នួលទេទៅថ្ងៃនោះឯងឆ្លួយអីខ្ញុំទៅស៊ីឈ្នួលគេក្តីព្រួយបារម្ភនេះស្ដែងឡើងបន្ទាប់ពីកុមារម្នាក់បានស្លាប់នឹងពីអ្នកផ្សេងទៀតរងរបួសដោយសារគ្រាប់មីនផ្ទុះនៅតំបន់ជួរភ្នំដងរែកក្នុងភូមិសាស្ត្រឃុំត្រពាំងតាវស្រុកអន្លង់វែងកាលពីថ្ងៃទី17ខែមីនាកន្លងទៅថ្មីៗនេះខ្ញុំនៅរស់នៅក្នុងភូមិអូសមរដោយសារជីវភាពខ្ញុំខ្វះខាតខ្ញុំក៏បាននាំកូនស៊ីឈ្នួលដល់ដំឡូងគេដល់ខ្ញុំកំពុងកាត់ដើមដំឡូងនេះកូនក្មេងមួយទៀតហៅកូនខ្ញុំទៅលេងលុកបៃឡគេថារឹកបានកំប៉ុងត្រីខនំកូនខ្ញុំតារីលោកបៃឡមានឯងកំពុងត្រេកខវាយកគ្រឹបមីនម្ដងសោះរបាយការណ៍របស់មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាឲ្យដឹងថាបើទោះជាបច្ចុប្បន្នគ្រាប់មីននៅតែបង្កគ្រោះថ្នាក់បណ្ដាលឲ្យពលរដ្ឋខ្លះស្លាប់និងខ្លះទៀតពិការយ៉ាងណាក៏ដោយក៏ចំនួនអ្នករងគ្រោះដោយសារគ្រាប់មីនបានថយចុះយ៉ាងច្រើនបើប្រៀបធៀបទៅនឹងរយៈពេល30ឆ្នាំមុនតំបន់គ្រោះថ្នាក់ជារួមមាន21ស្រុកខេត្តដែលនៅតាមបណ្ដោយនៅជាប់ព្រំដែនជាមួយថៃខេត្តកោះកុងពោធិ៍សាត់បៃលិនបាត់ដំបងបន្ទាយមានជ័យម្ដងជ័យព្រះវិហារឥឡូវនេះយើងនឹងខិតខំធ្វើបណ្ដាស្រាវជ្រាវបណ្ដាតែធម្មតាដោយសារចរិតសង្គ្រាមស៊ីវិលនៅកម្ពុជាយើងការស្រាវជ្រាវព័ត៌មានហ្នឹងទោះបីយ៉ាងម៉េចក៏មិនអស់ដែរពោលជាព័ត៌មានដែលយើងអត់មានទេប្រជាពលរដ្ឋយើងក៏គាត់ដឹងដែររហូតដល់គាត់បានឃើញនឹងភ្នែកឬក៏មានគ្រោះថ្នាក់អីបានចាប់អារម្មណ៍ពីវាចាប់តាំងពីសម័យសង្គ្រាមក្នុងឆ្នាំ1970រហូតមកដល់ពេលនេះគ្រាប់មីនបានសម្លាប់មនុស្សជាង 60,000 នាក់មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជានិងអង្គការដោះមីនក្រៅរដ្ឋាភិបាលបានរកឃើញនិងបំផ្លាញចោលគ្រាប់មីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះចំនួនជាង4លានគ្រាប់កម្ពុជានៅមានតំបន់ដែលសង្ស័យថាមានគ្រាប់មីនប្រឆាំងមនុស្សនិងរថក្រោះលើផ្ទៃដីទំហំជាង530គីឡូម៉ែត្រក្រឡាទៀតដែលត្រូវបន្តបោសសម្អាតក្នុងឆ្នាំ2024និងឆ្នាំ2025ដោយត្រូវការថវិកាប្រមាណ60ទៅ70លានដុល្លារក្នុងមួយឆ្នាំ។ខ្ញុំជីវិតាអាស៊ីសេរី។